កុរកៈទេវីមានតួនាទីជានាយិកាគ្រប់គ្រងផែនដីជម្ពូទ្វីបបា តាមកិច្ចសន្យាបិតាប្រាយប្រាប់ អំពរពណ៌លឿងត្រដែតត្រដឹមជាប់នឹងព្រះកាយឯនៅព្រះការបុប្ផាពនរាយអង្គាបោះអាយចោលក្លិនឈ្ងុយឈ្ងប់ឯផុសសាហាលោកសោយសោតណា ជាទេលំពិត តាំងពីបុរាណលោកបានកំណត់ទុកជាបន្ទាត់ប្រណិប័តបន្តរីអាភរណៈដែលទ្រង់នឹងពាក់ជាប់នឹងកមត្តាពិសីសិរីបវរប្រសើរក្រៃល្អបន្តអនុវត្តរីព្រះហស្តស្ដាំដែលទ្រង់នឹងកាន់ព្រះខ័នប្រកបមានក្នុងតម្រាមហាសង្ក្រានវត្តលោកបានកំណត់ប្រកបរៀងមក រីព្រះហស្ថឆ្វេងឈើច្រត់នោះឯងចាចែងប្រកបគង់នៅលើខ្នងព្យាខៈជារុតនេះហើយកំណត់ប្រកបចងជា។